បាទឥឡូវនាំបងប្អូនអរគ្នាបាទទៅមើលខាងក្នុងទាំងអស់គ្នាបាទយើងមើលខាងក្រៅហើយបាទឥឡូវយើងទៅមើលខាងក្នុងបាទចង់ដឹងខាងក្នុងសោះស្អាតយ៉ាងណាបាទកន្លែងនេះជាកន្លែងយើងទុកដាំផ្កាបងប្អូនណាបាទយើងទុកម្ចាស់គាត់ចាក់ដីថែមទៅបាទអាចដាំផ្កាដាំរុក្ខជាតិដាំបន្លែបានបាទនៅខាងមុខផ្ទះនេះបាទហើយសម្រាប់កន្លែងកញ្ចក់បីជ្រុងនេះម្ចាស់គាត់យកពណ៌ខ្មៅបាទស្អាតបងប្អូនណាបាទពណ៌ខ្មៅពណ៌ទឹកសមុទ្រនេះស្អាតស្អាតហើយបាទហើយតសយើងលេងម៉ូតឲ្យបាទយើងបំពាក់បាទការ៉ូប្រភេទស្ងួតបាទហើយនឹងពូដេកូអីមកស្អាតបាទចង់បងប្អូនអាចមើលជ្រីជ្រុងចោះបងប្អូនបាទការងារយើងបាទយើងបង្ហាញជូនបងប្អូនហើយសម្រាប់ការ៉ូចដើក៏យើងដាក់ប្រភេទការ៉ូចដើចំដែរបងប្អូនណាបាទប្រភេទនេះគឺក្រាស់ល្អបាទមានឆ្នូតការពារល្អិលហើយយើងមានប្រកាន់ដៃសាងខាងបាទយើងមានកន្លែងដាំផ្កាសាងខាងដែរបាទអមទៀតមកស្អាតជូនបាទការងារហើយម្ចាស់ផ្ទះបាទគាត់ដាក់វាំងននបាំងទ្វារបងប្អូនបាទដោយសារចំថ្ងៃពេកបាទ ចឹងគាត់ទិញវាំងននមកបាំងការពារក៏លើកសម្រស់ផ្ទះមួយយ៉ាងដែរបាទខាងលើយើងលេងបាទឡាំងកាំងបាទ3គ្រាប់បំពូលធំអាចដូរពណ៌បានទៅតាមបងប្អូនស្រឡាញ់បាទចឹងការងារនេះយើងសម្អាតមួយសាយបាទប៉ុន្តែម្ចាស់ផ្ទះបាទគាត់អត់ទាន់យកអីវ៉ាន់ចូលមកនៅទេបាទបាទអញ្ចឹងគាត់នៅសម្អាតមួយតង់ទៀតបាទកាលណាម្ចាស់គាត់មកនៅបាទផ្ទះកាន់តែស្អាតបាទដោយសារមានអ្នកថែបាទចឹងសម្រាប់ខាងមុខនេះមានសត្វមានអីឡើងដែរបាទដោយសារគាត់អត់ទាន់មកនៅបាទគាត់ចិត្តរើអីវ៉ាន់ចូលនៅដែរអីបាទ ឥឡូវនាំបងប្អូនបាទទៅមើលខាងក្នុងបាទយើងមើលខាងក្រៅច្រើនដែរបាទឥឡូវយើងចូលមើលខាងក្នុងទាំងអស់គ្នាបាទនេះជាបរិវេណបាទកន្លែងទទួលភ្ញៀវបងប្អូនអាចមើលបានបាទការងារបាទហើយយើងងាកមកផ្នែកខាងលើនេះបាទជាពិដានយើងលេងម៉ូតបាទស្អាតមែនទែនហើយពូលនឹងអាចដូរពណ៌បានបាទទៅតាមបងប្អូនស្រឡាញ់បាទយើងងាកមកយើងមាន disjoncteur បាទព្រីបាទកុងតាក់បាទសម្រាប់បិទបើកពូលបាទចឹងពូផ្នែកកង្កែបអីហ្នឹងគឺយើងផ្ដាច់ទាំងអស់បងប្អូនណាបាទពូលកដាលហ្នឹងក៏ផ្សេងដែរបាទពូល LED ក៏ផ្សេងដែរ បាទយើងអត់ប៉ងចូលគ្នាទេបាទអញ្ចឹងម្ចាស់គាត់អាចបើកមួយណាក៏បានដែរបាទតាមការទៅសំចៃភ្លើងមកគាត់បាទមិនមែនបើកមួយភ្លឺទាំងអស់ទេបាទយើងផ្ដាច់មកស្អាតជូនតែម្ដងបាទអញ្ចឹងសម្រាប់បន្ទប់គេងគឺមាន2បាទបងប្អូនឃើញជាក់ស្ដែងហើយបាទបន្ទប់គេងមាន2បាទហើយសម្រាប់បង្អួចបាទខាងនេះគឺមាន2ដូចគ្នាបាទដើម្បីយកពលឺចិញ្ចូលនៅបរិវេណបាទទទួលភ្ញៀវអញ្ចឹងຂະຫນាត7 10នេះធំទលាយមែនតើបងប្អូនមកកន្លែងទទួលភ្ញៀវបាទអាចដាក់សឡុងដាក់អីវ៉ាន់ផ្សេងផ្សេងបានមកឆ្ងាញ់បាទធំទលាយមែនតើបាទហើយបើយើងងាកមកបាទកន្លែងនេះគឺយើងចេញព្រីឲ្យមកគ្រាប់ទៀតបាទនេះដូចសកាបមួយបាទចឹងថ្ងៃក្រោយម្ចាស់គាត់ចង់តដាក់ទូរទស្សន៍បាទមានដូចស្រាប់បាទមានព្រីស្រាប់អញ្ចឹងមានដូចនេះជាដូចខ្សែកាបបាទយើងបញ្ចេញខ្សែឲ្យនៅខាងក្រៅបាទអញ្ចឹងគាត់គាត់នៅភ្ជាប់ជាមួយនឹងដងតែនបាទឬក៏ TV អីផ្សេងផ្សេងទៅគាត់នៅដោតជាមួយនឹងទូរទស្សន៍របស់យើងមកគឺអាចមើលបានស្រាប់បងប្អូនណាបាទអញ្ចឹងគឺយើងគិតគូរឲ្យទៅថ្ងៃអនាគតជូនបងប្អូនទៀតបាទអញ្ចឹងគឺយើងលំអិតឲ្យមកស្អាតជូនណាបាទការងារនេះបងប្អូនអាចមើលបានបាទការងារយើងបង្ហាញជូនបងប្អូនទាំងអស់បាទពូធំកដាលដូរពណ៌បានបាទចឹងកន្លែងទទួលភ្ញៀវនេះធំទលាបងប្អូនបាទធំទលាមែនតើបាទអញ្ចឹងបើសិនជាមានកម្មវិធីបាទសូត្រមន្តកម្មវិធីមង្គលការអីត្រូវតែម្ដងបាទដោយសារធំហើយម៉ូតពីដានម៉ូតអីយើងក៏ស្អាតទៀតបាទអញ្ចឹងគឺអែមតែម្ដងបាទឥឡូវចូលមើលបន្ទប់មេគ្រួសារបាទបន្ទប់មេគ្រួសារទាំងអស់គ្នាបាទនេះជាបន្ទប់មេគ្រួសារបាទធំទលាយមែនតើបងប្អូនបាទដោយសារគាត់យកទៅពីរបន្ទប់គេងបាទមែនតើខ្លះនេះយើងអាចយកបាន3បន្ទប់គេងបាទបើសិនជាបងប្អូនមកមានសមាជិកច្រើនអីបងប្អូនអាចយក3បន្ទប់គេងបានបាទប៉ុន្តែម្ចាស់គាត់យកទៅពីរបន្ទប់គេងទេចឹងកន្លែងបន្ទប់មេឧស្សាហ៍នេះបងប្អូនអាចមើលជាក់ស្ដែងបានហើយបាទធំទលាយមែនតើបាទជាមួយនឹងបុកកប៉ាល់របស់យើងណាបាទចឹងបិតានគឺយើងលេងបិតានម៉ូត2ជាន់បាទពូធំកដាលដូរពណ៌បានតាមបងប្អូនស្រឡាញ់ធំទលាយបងប្អូនបាទធំទលាយមែនតើបាទអញ្ចឹងបងប្អូនដែលមានសមាជិកបាទគ្រួសារថ្មីថ្មោងអីអាចមើលម៉ូតនេះបានបាទតម្លៃសមរម្យទៀតហើយស្អាតបងប្អូនណាពណ៌ម្ចាស់ផ្ទះគាត់ស្រឡាញ់ពណ៌បាទបៃតងបាទពណ៌អឺរៀងខៀវខ្ចីអញ្ចឹងទៅបាទទៅតាមបងប្អូនស្រឡាញ់បាទកន្លែងនេះខ្ញុំចេញព្រីឲ្យមួយគ្រាប់ទៀតបាទសម្រាប់គាត់ដោតឆ្នាំងសាកទូរស័ព្ទឬក៏ពូពេលរាត្រីអីបានបាទយើងចេញឲ្យច្រើនបាទសម្រាប់គាត់ប្រើប្រាស់ហើយនៅកន្លែងទ្វារគឺមានកុងតាក់2ចុចព្រីដូចគ្នាបាទកន្លែងនេះយើងលេងទ្វារបឆោតជូនគាត់ណាបាទអញ្ចឹងបើសិនជាគាត់មានសុំរូបថតអីបាទរូបគោរូបអីជាដើមគាត់ដាក់ពីលើនេះមកស្អាតណាបងបាទឥឡូវយើងចូលមើលបន្ទប់ទី2បាទបន្ទប់ទី2យើងហៅបន្ទប់កូនក៏បានដែរបាទបាទទៅតាមបងប្អូនហៅណាបាទអញ្ចឹងយើងចូលមកយើងមានព្រីកុងតាក់ដូចគ្នាបាទសម្រាប់បិទបើក ហើយយើងមានប្អួចមួយបាទដើម្បីយកពលឺចេញចូលបងប្អូនណាបាទហើយមានព្រីនៅកែងមួយគ្រាប់ទៀតបាទដើម្បីយើងប្រើប្រាស់បាទចឹងបន្ទប់នេះមួយមួយគឺមានព្រីភ្លើងបាទគ្រប់គ្រាន់សម្រាប់ប្រើប្រាស់បាទមិនចាំបាច់បងប្អូនតខ្សែវែងឆ្ងាយទៀតទេបាទពីដានយើងលេងពីដានម៉ូតដូចគ្នាបាទចឹងយើងមានប្អួចមួយបាទដើម្បីយកខ្យល់ដល់យកពលឺចេញចូលដែរបាទធំទលាយបងប្អូនបាទល្អមែនទែនបាទហើយយើងទៅបរិវេណបាទផ្នែកខាងក្រោយបន្តទៀតបាទបាទបរិវេណបន្ទាប់នេះជាកន្លែងបាទផ្ទះបាយបងប្អូនបាទផ្ទះបាយចឹងផ្ទះបាយយើងសល់ធំទលាយមែនទែនបាទបងប្អូនអាចថែមថយដាក់ទូកញ្ចក់ក្រោមឯទៀតគឺមួយអែមបាទហើយយើងលើកបាទការ៉ូជាងឲ្យការពារខ្លាញ់ហើយយើងមានព្រីភ្លើងបាទសម្រាប់បងប្អូនដោតឆ្នាំងដាំបាយឬក៏មានថែមទូទឹកកកអីតាមនឹងបាទយើងមានកែវពលឺបាទមានប្អួចខាងក្រោយមួយបាទយកពលឺចេញចូលផ្ទះបាយគាត់ក៏សល់ធំដែរបងប្អូនបាទសល់ធំបាទបាទកន្លែងនេះគឺយើងមានព្រីមួយគ្រាប់ទៀតបាទហើយនឹងកុងតាក់បាទមួយចុចសម្រាប់យើងបិទបើកបាទពូលភ្នែកកែបបាទកន្លែងផ្ទះបាយបាទសម្រាប់ទ្វារគាត់យកចេញទៅក្រោយបងប្អូនបាទបាទនេះបងប្អូនបាទគាត់បើកចេញក្រៅចេះយើងចំណេញកន្លែងប្រើប្រាស់កន្លែងនេះបាទនេះជាបន្ទប់ទឹកបាទបន្ទប់ទឹកយើងដាក់សម្ភារៈឲ្យល្អមួយឈុតបាទមានប្រគុណចុចបាទឡាបូចាក់ជាងបាទមានកញ្ចក់បាទមានបែបដាក់សាប៊ូមួយខ្សែអនាម័យមួយស្នួរក្អៅមួយងូតទឹកផ្កាឈូកអីមកកាផ្លេហើយខាងលើបាទយើងមានដាក់ម៉ាស៊ីនបិទក្លិនឲ្យទៀតបាទអញ្ចឹងបន្ទប់ទឹកក៏ធំទលីដែរຂະຫນាត7 10នេះបាទយើងលើកក្រូជាងឲ្យ1ម៉ែត្រ8មកបន្ទប់ទឹកបាទក្រូបាប្រភេទស្ងួតការពារល្អិលបាទអញ្ចឹងបងប្អូនអាចមើលការងារជាក់ស្ដែងបានបាទធំទលីមែនទែនបាទសម្រាប់ຂະຫນាត7 10នេះបាទម្ចាស់គាត់អត់ទាន់ចូលនៅទេបាទបើគាត់ចូលនៅបាទគាត់តុបតែងបន្ថែមទៀតគឺស្អាតភ្លឹងតែម្ដងបាទសម្រាប់ផ្ទះរបស់គាត់បាទអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នេះទេបងប្អូនបាទដើម្បីបង្ហាញការងារយើងដែលបានបញ្ចប់បាទជូនអតិថិជនមួយទៀតហើយបាទសម្រាប់ផ្ទះកាពើ5បុកកប៉ាល់ដែលមានទំហំខ្នាត7បាទគុណជាមួយនឹង10បាទទំហំនេះបើកក្បាលធំមកស្អាតមែនទែនដំណើរតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនមកមានបំណងចង់សាងសង់បងប្អូនអាចទំនាក់ទំនងមកបានបងប្អូនណាបាទទទួលមកការសាងសង់25ខេត្តក្រុងបាទសូមអរគុណបាទសូមជម្រាបលា។